ដើម្បីចែកលេខ4ខ្ទង់និង3ខ្ទង់បានបងអូនត្រូវការកាត់ខ្ទង់តើកាត់ប្រមាណខ្ទង់អ្នកគ្រូកាត់3ខ្ទង់នៅពេលដែលអ្នកគ្រូកាត់3ខ្ទង់មានន័យថា823និងចែកនឹង305កាលណាតំណាងចែកត្រូវតែធំជាងតួចែកបងអូនមើល823ធំជាង305អត់ធំអញ្ចឹងយើងអាចកាត់3ខ្ទង់បានហើយតែពេលដែលយើងកាត់3ខ្ទង់ហើយយើងចាប់ផ្ដើមមើលទៀតយើងមើលខ្ទង់រាយ10រយមើលខ្ទង់រយរាយ10រយចឹងខាងតួចែកលេខ3យើងខ្ទង់រយខាងតំណាងចែកលេខ8យើងខ្ទង់រយដូចគ្នាចឹងគេមើលថាតើ3ប្រមាណដល់ស្មើ8ប្រមាណដង3 3ដល់9មកយើងដាក់3លើហើយយើងអត់ចឹងយើងដាក់ប៉ុន្មាន2ពេលយើងដាក់2យើងគុណជាមួយប៉ុន្មានមុនគេគុណនឹង5 2 5ដង10សេលេខ0ត្រាទុក1 2 0ដង0បូក1 1 2 3ដងចា6មកយើងដកលេខហ្នឹងមក3ដក0 3 2ដក1 8ដក6 2មកដល់ពេលនេះចែកហើយនៅមិនបានហើយនៅលេខមួយខ្ទង់ទៀតលេខម៉ានចាទម្លាក់លេខ5មកហើយយើងមើលទៀតខាងនេះខ្ទង់រយធំលេខ3ចាំមើលខាងនេះខ្ទង់រយធំលេខម៉ានរាយ10រយធំលេខ1ពេលធំលេខ1យើងមិនមែនមើលតែលេខ1 1យើងមើលដេញមកមុខឲ្យអស់មានលេខម៉ានមើលអស់យល់អត់ចាតោះឥឡូវយើងមើលទៀតតើ3ប្រមាណដល់ស្មើ21 3 7ដល់អញ្ចឹងយើងដាក់បាន7ចា3 7ដង7 3 7ហើយយើងមិនគុណ3មុននេះយើងគុណនឹង5 7 5ដង35ត្រាទុក3 7 0ដង0បូក3 3 7 3ដង21លេខចែកដាច់អត់0 0 0 0មក